ម៉ៃអើនម៉ៃ ហើយបងឯងចេញទៅណាមកណាដែរមានកូននេះ គឺបងចង់ផ្ញើកូនបងមួយរយៈសិនណាព្រោះថាបងឡើងទៅភ្នំពេញរើការងារធ្វើ មកអីទេបង ចាំបងបានការងារធ្វើចាំបងផ្ញើលុយមករាល់ខែ មកអីទេបងរឿងប៉ុណ្ណឹងសោះ អូយមិនអីទេបងផ្ញើឲ្យកូនបងចាយហ្នឹងណាចាកូនកូនឯងឆាប់ទៅមួយមីងទៅ បាត់ម៉ាក់ ចាំបងលាសិនណាណា ចាបងបាយបាយម៉ែអូន បាយម៉ាក់អង្គុយចុះអរគុណអ្នកគ្រូម្សិលមិញយើងរៀនភាសាខ្មែរចឹងថ្ងៃហ្នឹងយើងរៀនបំណងកូនកូនសរសេរអាហ្នឹងចូលសភៅឲ្យអស់ហើយចាំចេញលេងចាអ្នកគ្រូអេនោះអាក្មេងអត់ម៉ែមកទីអីឯណាឯណានៅណានោះនៅជីប្អូនចុះចាំមើលតែយើងកត់មេរៀនហើយចាំយើងទៅស្ដីវាម៉ែអាកូនអត់ម៉ែហែងអាចលើមកស្អីហ្នឹងទោះហែងប្រឹងអាចមើលមិនក៏មិនចេះដែរព្រោះតែខ្ញុំអាចមើលប៉ុណ្ណឹងមិនបានដែរមិនបានទេព្រោះឯងជាកូនអត់ម៉ែបានហើយឯងមិនសមនឹងឋានៈរបស់ពួកយើងទេបានហើយ ណែពួកឯងធ្វើអីទៀតហ្នឹង យើងធ្វើអីក៏បានក៏មិនចេះរឿងយើង ពួកឯងនៅធ្វើចឹងទៀតប្រយ័ត្នយើងទៅប្រាប់អ្នកគ្រូហ៎ តោះតោះពូវាទៅប្រាប់អ្នកគ្រូឡើយលឿនមកយើងអរគុណឯងហើយដែលជួយនិយាយយើង មិនអីទេ ចឹងយើងទៅសិនហើយខ្លាចមីងយើងមកវាយទៀត មិនអីទេអស់យើងចូលសាលា ម៉ែយកក្រុមទៅរើចាយបើថ្ងៃហ្នឹងអីទៅមិនបានទេបាច់ចូលផ្ទះហើយ បាទមីង ទៅទៅទៅកុំឲ្យនិយាយច្រើនពេកម៉ែវាក៏អញ្ចឹងទៀតទៅទៅមិនឃើញមកប៉ុន្តែក្រុមម្យ៉ាងចាប់ផ្ញើលុយឲ្យយើងចាយរំដោះមួយគ្រាមួយគ្រា ជីហាមួយនោះវាទៅយូរឯយូរម៉េចឯងប្រញាប់យកលុយទៅលេងបៀផងអូនោះវាមកឲ្យតានោះឯជំមើម៉ាំងមិនត្រូវអញទៀតទេងាប់ស្មាននឹងទៅមកហើយឯងយកបានតែប៉ុណ្ណឹងទៅទៅឆាប់យកទៅលក់ទៅអញយើងយកលុយទៅលេងបៀអូយអស់លុយចាយអស់លេងនេះឲ្យទៅលេងបៀម្ដងណាបងមីនងដឹងតែបានអញអស់លេងម៉ែវាក៏អញ្ចឹងទៀតដឹងកាលណាផ្ញើលុយឲ្យអញយកទៅលេងទៀតទេហើយអាមួយនោះក៏មិនដឹងបោកក្បាលទៅណាទៀត មីងអើយមីង ហើយទំបោកក្បាលមកវិញណា ចង់សុំមីងឯងទៅរៀននឹងគេដែរ អញគ្មានលុយឲ្យឯងទៅរៀនទេ ហើយចុះម៉ែខ្ញុំផ្ញើលុយមកមីង ម៉ែឯងផ្ញើលុយម៉ែឯងផ្ញើលុយមកពេលកាទោះម៉ែឯងផ្ញើលុយមកក៏យើងមិនអញឯងទៅរៀនដែរទៅទៅចាប់យកសបកទៅទៅហើកំប៉ុងទៅ អាកូនអត់ម៉ែមកទៀតហើយតើអេអេឯងឆាប់រើសវត្តដុតទៅគប់វាអឺនោះសវត្តដុតឆាប់រើចាចាឯងមិនបោះសម្រាលទៅពីទៅពីចឹងអត់ដឹងខ້ອຍបរិស្ថានទេអីឃើញឯងចង់រើសឥឡូវយើងគប់ឲ្យឯងរើសតានឹងនិយាយច្រើនទេអាកូនអត់ម៉ែឯងមើលមុខយើងទៅអីគេឯងចង់បានកំប៉ុងហ្នឹងឯឥឡូវឯងសុំយើងសិនណា អេពួកឯងធ្វើស្អីហ្នឹងគ្រាន់តែគេរើសបកដបឯងមិនឲ្យគេទៅ ពួកឯងចេះដឹងស្អីដែរនេះគឺជាសម្បកដប់របស់មិត្តភក្តិយើងគេចង់ធ្វើអ្វីក៏បានដែរមែនទេមិត្តភក្តិ ទោះជារបស់ឯងក៏ដោយក៏ឯងមិនត្រូវធ្វើចឹងដាក់គេដែរ មែនហើយ ឯងធ្វើអញ្ចឹងអត់ល្អទេណា តោះតោះពួកយើងនាំគ្នាទៅផ្ទះកុំនៅជ្រលក់មាត់ជាមួយអ្នកល្អតោះ ឯងមានកាត់អីអត់ យើងមិនអីទេយើងអរគុណពួកឯងច្រើនហើយដែលបានមកជួយយើងមិនអីទេយើងលាពួកឯងទៅសិនហើយយើងប្រញាប់ទៅរើសសំបកដបតែរើសមិនបានមីងយើងវាយយើងទៀតហើយមិនអីទេអញ្ចឹងឯងទៅសិនចុះអាណិតដល់ហើយមីងគេវាយរាល់ថ្ងៃ តោះយើងប្រញាប់ទៅផ្ទះយីអាមួយហ្នឹងវាទៅយូរយូរម៉េចអញប្រញាប់យកលុយទៅលេងបៀផងហើយជមើលតមកតានេះថ្ងៃនោះវាយវាតបានឯងមកពីណាយូរយូរម៉េច ខ្ញុំមកពីរើអាចារ្យដោយរដងទៅមីង មិនដាវាយូរដូចយូរដល់ថ្នាក់ហ្នឹងឯងហើយថ្ងៃហ្នឹងទៅអីក៏យូរម៉េច មកខ្ញុំឬកំប៉ុងធ្វើបានហ្នឹងមីង វាមិនដើរទេមកពីថ្ងៃហ្នឹងហែងខ្ជិលថ្ងៃហ្នឹងអញហ្វៃហែងតបាន អូយមីងកុំឲ្យខ្ញុំឈឺមីងកុំឲ្យខ្ញុំមីងកុំឲ្យខ្ញុំមីងខ្ញុំឈឺ គ្រោះហែងយូរអញគ្រោះហែងយូរអញសុទ្ធតែហែងរៀនដែរហាហាអញសុទ្ធតែ អូយមីងខ្ញុំឡើងឯមីងអូយមីងខ្ញុំឡើងមីងអូយ ជប់ភ្លាម បងស្រីហេតុអីអូនធ្វើបែបនេះដាក់កូនបងម៉ែអត់ទេបងរឿងនេះគឺជារឿងយល់ច្រឡំនោះទេខ្មាញ់វាធ្វើខុសចឹងខ្ញុំត្រូវបដៅវាខ្លះហើយ យើងគិតថានឹងឯងនេះប្អូនស្រីយើងទៅយើងមិនជាអ្នកភូមិឥឡូវយើងមកឃើញសបផ្លែប៉ុណ្ណឹងហើយនឹងឯងប្រឹងប្រកែកដល់ណាទៀតលុយយើងផ្ញើឲ្យរាល់ខែហើយនៅគ្រប់គ្រាន់ទៀតហើយថែមតែឲ្យតូនយើងដើររើកំប៉ុងទៀតលុយនឹងឯងយកទៅណាហ៎ ត្រូវហើយយើងយកលុយនឹងឯងទៅលេងបៀមិនគ្រាន់តែយើងយកលុយនឹងឯងទៅលេងបៀអត់បានមែនយើងខំមើលកូននឹងឯងតាំងពីតូចចានឹងឯងដឹងអត់យើងមើលកូននឹងឯងហត់ណាស់ នឹងឯងហត់ខ្លាំងឥឡូវយើងចប់តំណាក់តំណងគ្នាតំណឹងទៅ ទៅឆាប់ទៅឆ្ងាយទៅហើយកុំមកជន់ដីខ្ញុំទៀត អេម្នាក់មួយមិត្តភក្តិយើងហ៎ចំណាំទៅដើររើសកំប៉ុងរាល់ថ្ងៃហ៎ឥឡូវម៉ែគេមកពីភ្នំពេញវិញហីឮថាម៉ែគេទៅផ្ទះគេវិញហើយលែងឲ្យនៅជាមួយមីងអីចិត្តអាក្រក់ហ្នឹងហ៎ ម៉ែណៃម៉ែណៃ បើអញ្ចឹងមែនយើងអោជំនួសគេឮថាស្អែកហ្នឹងគេមកចោះឈ្មោះរៀនជាមួយយើងហ៎ ម៉ែនក៏អី យើងប្រញាប់ទៅអង្គស្អែកទទួលមិត្តភក្តិថ្មី តោះតោះ